បាទសួស្តីមិត្តអស់គ្នាស្វាគមន៍ជាថ្មីមកកាន Channel ខ្ញុំបាទនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញមិត្តអស់គ្នាតពាន់នឹងរបៀបមើលម៉ោងនិងរបៀបមើល Subscribe បើសិនជាយើងអត់ទាន់ភ្ជាប់នៅ Google Adsense ឬក៏ YouTube Partner តើយើងមើលម៉ោងរបៀបម៉េចណាអូខេតោះឥឡូវយើងចូលទៅកាន Channel ទាំងអស់គ្នាអ្នកនាងចូលទៅកាន់កន្លែងនេះមកគឺនៅក្នុង YouTube Studio Beta បន្តមកទៀតវានឹងបង្ហាញកន្លែង dashboard នេះអ្នកនាងឃើញកន្លែងនេះកន្លែងនេះគឺថា current subscriber យើងមានថា271តោះមកទៀត last 28 day នេះគឺយើងបានទទួលនាទីហ្នឹងគឺ 2.7k ហើយ view វិញគឺបាន487 view អញ្ចឹងមិនមែនថាយើងបាននាទីបានតែប៉ុណ្្នឹងទេណាឬក៏បាន view ប៉ុណ្្នឹងទេវាបង្ហាញតែ last 28 day មានថា28ថ្ងៃចុងក្រោយអញ្ចឹងកន្លែងហ្នឹងយើងមើលអត់ដឹងថាយើងបាន subscribe ប្រមាណឬក៏បានប៉ុន្មាននាទីឬក៏លក្ខខណ្ឌឬនៅទេអូខេអញ្ចឹងយើងចូលកន្លែង analytics នេះណាកន្លែងខាងក្រោមនេះគឺ analytics អូខេកន្លែងនេះគឺវាបង្ហាញមួយទៀតគឺកន្លែង overview នេះគឺយើងបានទទួលដូចគ្នាដែរគឺវាបង្ហាញកន្លែងនេះដោយសារវាចុចកន្លែងនេះគឺ last 28 day វាថា28ថ្ងៃចុងក្រោយអញ្ចឹងវាអត់បង្ហាញថាតើតាំងពីថ្ងៃបង្កើតមកដល់ឥឡូវនេះបានរយៈពេល subscribe នឹងបានប៉ុណ្ណាឬក៏ម៉ោងបានប៉ុណ្ណាទេអញ្ចឹងកន្លែងហ្នឹងយើងត្រូវចុចកន្លែងនេះណានេះចុចកន្លែង lifetime នេះមកឬក៏ឆ្នាំបើសិនអ្នកអស់នេះបង្កើតឆ្នាំ2018អ្នកអស់នេះអាចមើល2018បានតែនេះដោយសារ2019យើងអាចចុច2019ចេះដោយសារវាបង្កើតទៅពីឆ្នាំ2019ហ្នឹងអញ្ចឹងវាបង្កើតតាំងពីថ្ងៃ1រហូតដល់ថ្ងៃទី7ខែ8អញ្ចឹងសរុបទៅវាអាន7មានថា8ខែឥឡូវហើយអូខេណាវាចូលក្បាល7 8ហើយអញ្ចឹងវាបានចំនួន 4.4k ហើយនឹង voice time គឺ27.28k ហើយនឹង subscribe គឺបាន270 subscribe អញ្ចឹងបើសិនអ្នកនរនេះអាចមើល live stream មានថាតាំងពីដើមរហូតមកដល់ថ្ងៃនឹងតែម្ដងតាំងពីថ្ងៃបង្កើតណាអញ្ចឹងដោយសារ channel ខ្ញុំនេះខ្ញុំបង្កើតតាំងពីថ្ងៃបង្កើតមកដល់ថ្ងៃហ្នឹងគឺទទួលបាន 4.4k ណា view 4.4k បើសិនជាយើងគុណទៅគឺបានអ្នក 4446k view សំទោសវានឹងបង្ហាញកន្លែងខាងក្រោមហ្នឹងដោយសារឥឡូវ YouTube វា update គឺវាកាត់តែម្ដងណាកាត់នៅសិប 4.4k ហើយចំនួន voice time វិញគឺបាននេះ26,967នាទីអញ្ចឹងយើងគុណមកណាវាប្រកួតនៅសល់28k តែម្ដងហើយបើ subscribe គឺ270អញ្ចឹងយើងនឹងធ្វើមិនធ្វើយើងនឹងថាគ្រប់ចំនួន4000ម៉ោងណាអញ្ចឹងយើងយកចំនួនទាំងអស់នេះមកវាប្រកួតអញ្ចឹងវាខុសនេះតិចតួចទេយើងប្រកួតតាមគេទៅក៏បានដែរ27គុណឲ្យ1000អញ្ចឹង 1k វាស្មើ1000ណា 1k ស្មើ1000អញ្ចឹងយក 27k គុណឲ្យ1000មកឃើញចំនួននាទីហើយយកចំនួននាទីចែកឲ្យ60នាទីមកឃើញចំនួនម៉ោងអញ្ចឹងយើងបាន450ម៉ោងអូខេនេះចំនួនម៉ោងនេះការបង្ហាញនេះគឺសម្រាប់អ្នកដែលមិនទាន់ភ្ជាប់នៅ monetization ឬក៏មិនទាន់ភ្ជាប់នៅ Google Adsense ក៏ដូចជា YouTube Partner អញ្ចឹងបើសិនអ្នកទាំងអស់គ្នាបានភ្ជាប់រួចហើយគឺមើលកន្លែងនេះអូខេយើងចូលទៅ Create Studio Classic នេះហើយចុច Skip អូខេអញ្ចឹងកន្លែង Channel របស់យើងនេះកន្លែង Tab Channel ហ្នឹងគឺអ្នកនរចុចមកវានឹងបង្ហាញមួយទៀតគឺកន្លែង Monetization ជាទូទៅអ្នកនរខ្លាំងតែភ័យថានៅពេលដែលធ្វើ YouTube ដំបូងហ្នឹងគឺអត់ចាំបាច់ភ្ជាប់នៅនេះតាម Policy គេហ៎នេះ YouTube Partner Program Google Adsense Monetization Preference Reset ហ្នឹងគឺភាគច្រើនអ្នកនរនេះខ្លាំងតែខ្លាចថាបើសិនយើងគ្រីសភ្ជាប់ទាំងអស់ហើយវា YouTube អត់ approve ឬក៏យ៉ាងម៉េចយ៉ាងណាអញ្ចឹងទៅអូខេអញ្ចឹងជាទូទៅខ្ញុំបកស្រាយឡើងវិញខ្ញុំបកស្រាយជាទូទៅណាជាទូទៅអ្នកនរនេះតែងតែបង្កើតមកគឺដឹងតែ automatic តែម្ដងគឺគ្រីសទាំងអស់ហើយបន្ទាប់មកកន្លែងនេះក៏នៅតែគ្រីសដែរអញ្ចឹងកន្លែងនេះបញ្ជាក់ថាបើសិនអ្នកនរជ្រុលភ្ជាប់អញ្ចឹងក៏អត់បញ្ហាដែរបើសិនអ្នកណាក៏ជាប់តែប៉ុណ្្នេះឯង YouTube Partner Program ឬក៏ដល់ Absent Request អញ្ចឹងក៏ជាប់តែ2ចំណុចអញ្ចឹងក៏បានដែរអូខេអត់មានពាក់ព័ន្ធគ្នាក្នុងការ Approve ឬមិន Approve ទេ
Asai ne on ne tver video original rư man original active na lơ YouTube rư ko man sakam na lơ YouTube ko do chi ta video bos ne on ne ng phos tieng toat ot share ban chran ot ne view chou mer chran ot thumbnail trâu ot description thae trâu ot tag sae trâu ot nang chnong chern on ne trâu ot okay jeung ta tha kraop tang mu nang hai ne on ne tha video ឬក៏ channel របស់អ្នកនេះនឹងគឺសុទ្ធតែ video original អញ្ចឹងកំភៃទោះបីអ្នកនេះបើកទាំងអស់ក៏ដោយក៏នៅតែ approve ដែរគ្រាន់តែការ request ហ្នឹងគឺយើង request ពីរដងតែប៉ុណ្ណឹងបើសិននិយាយគេអត់ទាន់apply នៅទាំង4ចំណុចនេះគេ apply តែម្ដងគឺរួចរាល់ប៉ុន្តែបើយើង apply ទាំងអស់ហ្នឹងហើយគឺនៅពេលដែលយើងនេះគ្រប់1000 subscribe និង4000ម៉ោងយើងត្រូវ send and feedback ទៅ YouTube មួយទៀតដើម្បីឲ្យគេត្រួតពិនិត្យនៅ channel យើងឡើងវិញអញ្ចឹងខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតថាទោះបីជាយើងបើកប៉ុណ្ណឹងក៏មិនមានបញ្ហារឿងគេអប្រូឬមិនអប្រូដែរសំខាន់គឺអ្នកនរនេះធ្វើតាមអ្វីខ្ញុំប្រាប់អត់ដូចជាទី1 title ទី2 description ទី3 tag ទី4 thumbnail ទី5គឺតើអ្នកនរនេះសកម្មនឹងការផុសវីដេអូនិងតាក់ទាញមនុស្សចូលមក YouTube នឹងកម្រិតណាអូខេអញ្ចឹងមានលក្ខខណ្ឌបន្តទូទូទៀតអញ្ចឹងអ្នកនរអាចមើលវីដេអូខ្ញុំដែលខ្ញុំផុសមុនគឺខ្ញុំរៀបរាប់ហើយក៏របៀបថារៀបចំ channel យ៉ាងម៉េចហើយរបៀបផុសវីដេអូឲ្យត្រូវ standard យ៉ាងម៉េចណាអញ្ចឹងសរុបរួមមកគឺខ្ញុំនឹងបញ្ជាក់ម្ដងទៀតថាទោះបីជាអ្នកនរបាន apply for monetization គ្រប់4ចំណុចនេះក៏មិនមានបញ្ហាដែរក៏ YouTube នៅតែ approve ដែរហើយអ្នកដែលគាត់អត់តាមភ្ជាប់គាត់នឹងមានបញ្ហានៅពេលដែលគាត់ភ្ជាប់ Google AdSense ណាបើសិនជាគាត់អត់ចេះភ្ជាប់ទេ Google AdSense គឺគាត់ត្រូវភ្ជាប់ម្ដងទៀតជាមួយនឹង Google AdSense ក៏បើសិនជាគាត់ភ្ជាប់ខុសក៏គេអត់ឲ្យដែរបើសិនភ្ជាប់ត្រូវឬខុសយើងដឹងនៅនីតិទី2នេះណាអូខេចឹងអ្នកខ្លះគាត់មានកន្លែងអានេះអាកន្លែង feature and status នេះណាបើសិនជាគាត់ភ្ជាប់ Google AdSense ខុសគឺកន្លែងនេះដាក់ថា disable តែម្ដងណាអញ្ចឹងអ្នកនរគ្នាឃើញកន្លែង disable នេះគឺអ្នកនរមិនមែនថា YouTube គេអត់ឲ្យរត់លុយគឺ channel ខូចទេដោយសារអ្នកនរភ្ជាប់នៅ Google AdSense នេះអាចចំណុចទី2នេះខុសតែម្ដងណាអញ្ចឹងអ្នកនរទៅធ្វើការត្រួតពិនិត្យឡើងវិញនៅ Google AdSense អញ្ចឹងពេលដែលយើងភ្ជាប់ត្រឹមត្រូវហើយអាកន្លែង status and feature ហ្នឹងកន្លែង disable បដូរទៅជា enable វិញហើយចេញដូចខ្ញុំអញ្ចឹងណានេះចេញបែបនេះ not enable អញ្ចឹង application submit andinterview អញ្ចឹងថាយើងផ្ញើទៅក្នុងការត្រួតពិនិត្យអញ្ចឹងអត់បញ្ហាទេណាមូលហេតុដែលខ្ញុំហ៊ានថានៅពេលដែលអ្នកនរបង្កើត4នឹងហើយអត់មានថា apply 4នឹងហើយគេ approve ដោយសារហេតុអីដោយសារខ្ញុំមាន channel approve ដោយសារនៅពេលដែលខ្ញុំ approve ហ្នឹងគឺខ្ញុំបាន request បែបនឹងហើយហើយនៅពេលដែលខ្ញុំគ្រប់1000 subscribe និង4000ម៉ោងគឺខ្ញុំធ្វើការស្នើសុំ send feedback ទៅ YouTube ម្ដងទៀតហើយខ្ញុំធ្វើស្នើតែ2ដងរយៈពេល1ខែរងចាំអត់មានខ្ញុំធ្វើការរី submit ម្ដងទៀតតែមុនស្រី submit ហ្នឹងខ្ញុំធ្វើការរៀបចំ channel ឡើងវិញឲ្យតាម standard YouTube ដែលចង់បានតែមុនទៀតខ្ញុំ send ទៅគឺគេ approve នេះគឺជា channel approve អ្នកនរនេះអាចមើលបានណាហើយអ្នកនរនេះអាចមើលវីដេអូខ្ញុំបាននៅកន្លែង playlist ហ្នឹងណាបើសិនជាអត់ច្បាស់ថាខ្ញុំនិយាយមួយចេះពីរអីណាអ្នកនរនេះអាចចូលមើល playlist ហើយអ្នកនរនេះចូលមើលកន្លែងការភ្ជាប់ monetization send and feedback ទៅលើ YouTube កន្លែងនេះណានេះរៀបស្នើអប្រូនៅ YouTube នេះអូខេចំណុចហ្នឹងគឺមាន4:16នាទីអញ្ចឹងឲ្យមើលទៅគឺជាថ្ងៃខែដែលខ្ញុំធ្វើការ resubmit ទៅ YouTube ហើយអញ្ចឹងអ្នកនរអាចមើល channel ហ្នឹងបានតើវា resubmit ឬក៏ខ្ញុំបើកឬក៏ខ្ញុំបិទកន្លែង monetization 4នេះណាអញ្ចឹងបញ្ជាក់ឡើងវិញទោះបីបើកក៏អប្រូមិនបើកក៏ approve ដែរឲ្យតែវីដេអូ original ធ្វើតាម standard YouTube ដែលចង់បានអូខេអញ្ចឹងនេះកន្លែងមើលម៉ោងមួយទៀតគឺយើងបាន448ម៉ោងខុសពីការយើង calculate មិញណាបើព្រោះយើងមិញអត់បាន 27k ទេអូខេដោយសារ YouTube វាប្រកួតឲ្យអញ្ចឹងយើងបាក់ចែកទៅគឺ450ម៉ោងហើយចំនួន subscribe យើងនេះគឺបាន271អូខេនេះគឺរបៀបមើលម៉ោងនិងរបៀបមើល subscribeគេមានតែ2ចំណុចហ្នឹងទេរបៀបឡាយមើលណាអូខេនេះគឺជាកន្លែង analytics គឺយើងអាចមើលបាននេះវា view ទៅកាន YouTube Classic អត់សំដៅ YouTube Studio នេះណាកុំច្រឡំថា28ថ្ងៃយើងមើលថាអូម៉ោងតិចតិចអត់ទេទ
tôi sai láng cứ nói tầm phơi bảy ngày sai không sai tiếp nói tầm phơi bảy ngày bộ bị ruộng mà phơi bảy ngày trong cào thì chẳng nào thì tôi đầu lại ní tha lifetime ok lifetime vì ngày và cả YouTube đồng bộ là hồi đó ngày để dùng chạy ní á việc với hàng trăm tầng ngày còn bao giờ thôi bằng ngày để xa nào để xa vì thôi nữa xa nào thì đã location mà xin nào thì đã location nơi thì tăng nào mỗi việc chậm mau là về mau nơi ta thì tăng năng nhé để sao này chia location US sản phẩm âm lệnh chẳng việc chấp nam thôi mà ngay vừa à lại đang dương giúp cái plu ok chẳng như thôi mà ngay thì hay ca tranh lối được như đây cứ thôi liệp pi ngay được bay ngay đồng bay calculate và hàng thật lối ok chẳng như chuẩn nguồn máu nâng chuẩn nguồn tí chuẩn subscribe được lại đi nhé ok ở con trang không thể nói hình dấu việc mơ máu cũng ngò tiệt nè khá ba má có đăng cài lại nè có tên là mượn phim bảy ngày có tham màu còn là tích tích chiến là xa có đồ lại đi lifetime nè lifetime và xin dân mơ nhỉ mơ ca khai của mua dân ban mạng subscribe dân mơ đăng ní ca vì khai của mua dân ban tại ba rồi dân phê bì ví dụ đây hai chân nguồn subscribe là ông ba mà rồi bay nhá khai của mua tập biết khai em phá chân nguồn subscribe dân là ông ọt cho mơ đó ok จํานวน subscribe យើងខែ7បានតែ42 subscribe ឯងហើយធ្លាក់ទាំងអស់ណាចំនួន view ក៏ធ្លាក់ចំនួនម៉ោងក៏ធ្លាក់ហើយចំនួន subscribe យើងធ្លាក់មានថាគេ estimate ទៅក្នុងការខែ6នោះយើងបាន100ជាងអញ្ចឹងបើ estimate compare ទៅគឺយើងធ្លាក់5ធ្លាក់រហូត 59% ហើយចាំមើលខែមេសាពីថ្ងៃ1ដល់ថ្ងៃ7នោះបានប្រមាណដែរនេះពីថ្ងៃ1ដល់ថ្ងៃ7នោះយើងកើនអ្នកមើលវិញនៅ voice time កើនប៉ុន្តែ subscriber យើងឡើងបានតែ4ទេតាំងពីថ្ងៃទី1រហូតដល់ថ្ងៃ7បាន4 subscribe ដែរអូខេនេះបាទមានប៉ុណ្្នឹងទេអរគុណច្រើន complete subscribe បើសិនជាអ្នកអត់ទាន់ click subscribe ណាអូខេ complete ចុច notification ដើម្បីបានព័ត៌មានបន្តទៀតពាក់ព័ន្ធនឹង YouTube ដូចគ្នាបាយបាយ